រុសឡើយខាងជួបគ្នាយូរហើយសុខភាពនាងក្រាន់បានណាក្រាន់បានច្រើនហើយអារម្មណ៍ក៏ល្អដែរអញ្ចឹងល្អហើយមិនដឹងថាអ្នកប្រុសឡើយលើកនេះហៅខ្ញុំមកក៏ព្រោះទៅរឿងអ្វីដែរឯអ្នកប្រពែរបស់មុខនេះអញ្ចឹងតាមសភាពជឿបុយរបស់អ្នកនាងគួរតែមិនទៅបានទីចម្លើយទេលើសៀនសៀនសៀនយ៉ាសៀនយ៉ាសៀនអ្នកអានឈ្មោះខ្ញុំខុសខ្ញុំទុកឲ្យខុសបន្តទៅទៀតអ្នកទាំងពីរជាមនុស្សតែម្នាក់រវាងនាងនិងអ្នកប្រុសខ្ញុំស្រឡាញ់នាងមួយជីវិតនេះស្រឡាញ់តែនាងម្នាក់គត់លើសៀនមួយជីវិតនេះត្រូវការនាងម្នាក់គត់តែអ្នកទាំងពីរតាំងពីពេលណាមិនក៏បានស្គាល់គ្នារឿងនេះវិញឆ្ងាញ់ណាស់អេអ្នកប្រជិញអូអ្នកប្រទី7អ្នកប្រជិញមិនបាច់គួសមទេបើសិនជាគ្មានការអីខ្ញុំចង់អញ្ជើញអ្នកប្រផឹកតែហើយជជែកគ្នាលេងបន្តិចបាទចំពោះរឿងពីលើកមុនការជួយបងស្រីរបស់ខ្ញុំហើយនឹងមកចុះសັບអ្នកប្រជិញនោះខ្ញុំសូមអរគុណអ្នកប្រជិញហើយអ្នកប្រទី7មិនបាច់គួសមទេនេះសតតាជាទូនីតិរបស់ខ្ញុំអ្នកប្រធានទូនីតិគឺប្រាសិទ្ធជាស្វាមីរបស់ប្អូនស្រីខ្ញុំមែនទេខ្ញុំខ្វះការគួសមពេកហើយអត់ទេអត់ទេខ្ញុំមិនមែនបានន័យថាអញ្ចឹងទេគឺខ្ញុំសួរដោយស្មោះអ្នកប្រុសគួរតែដឹងថាខ្ញុំចំពោះប្អូនស្រីរបស់ខ្ញុំអត់ទេទេទេពួកខ្ញុំចំពោះប្អូនស្រីរបស់ខ្ញុំទុកមានស្មារតីជីវិតបងប្អូនរបស់ខ្ញុំផ្សេងផ្សេងសតតាមានវិជ្ជាគុណដែលអាចការពារគេបានខុសតែខ្ញុំទេដែលចេះតែកាត់ដេរហើយនឹងតបតាំងខ្លួនឲ្យនាងស្នាដៃរបស់អ្នកប្រុសក៏ល្បីឈ្មោះនៅក្នុងរាជធានីដែរដោយសារតែមូលហេតុនេះហើយខ្ញុំនៅបងប្អូនផ្សេងទៀតចេះតែថ្នាក់ក្រុមនាងការពារនាងជាងគេហើយចេះតែគិតថាមនុស្សនៅក្នុងលោកនេះសុទ្ធតែមិនស័ក្តិសមជាមួយនាងអឺក៏ប៉ុន្តែមួយរយៈពេលនេះខ្ញុំមើលឃើញអ្នកប្រុសឈិញស័ក្តិសមជាមួយនាងអាយអានទីពឹងមួយជីវិតបានមិនហ៊ានទេអ្នកប្រុសសរសើរខ្ញុំពេកហើយពីនេះខ្ញុំមិនហ៊ានទទួលទេខ្ញុំជឿជាក់លើផ្នែកពុកម៉ែខ្ញុំណាស់អ្នកប្រុសជួយបងខ្ញុំផុតពីគ្រោះថ្នាក់ប្រមាណលើកនេះអាចបញ្ជាក់ថាអ្នកប្រុសស័ក្តិសមនឹងបងស្រីខ្ញុំទីពឹងអស់មួយជីវិតហើយអ្នកប្រុសជឿជាក់លើខ្ញុំយ៉ាងនេះខ្ញុំឈិញឡើងសូមយកជីវិតរបស់ខ្ញុំមកធានាថាខ្ញុំនឹងការពារសុវត្ថិភាពរបស់យ៉ាងយ៉ាងបសន្ធីចឹងមែនអ្នកប្រជិញបោះស្អីខ្ញុំសឹកខំលើនៅនេះក្រៅពីសៀមមួយឈិនណាមីដូនជីហើយនឹងទូយ៉ាងពេញមនុស្សតាមម្នាក់គត់ដឹងពីកាប់តាមប៉ារឿងជាច្រើននេះពួកយើងត្រូវគេលាក់បាំងចុះមិនក៏អ្នកប្រុសនិយាយការប៉ັດប្រាប់ខ្ញុំអញ្ចឹងសុខភាពនាងរាល់ពេលជំងឺរលាអ្នកនាងក៏ដឹងដែរក្នុងពេលអសន្ននេះ
ឺស្រ័យប្រស្នាបដាសាដូច្នេះខ្ញុំត្រូវការជំនួយពីនាងដូច្នេះខ្ញុំជ្រើសរើសនាងមានតែនាងទេចេះវិជ្ជាពេទ្យនិងបដាសាពិបាកទាំងនោះហើយនឹងសាច់ញាតិរបស់នាងទៀតខ្ញុំត្រូវការនាងជួយខ្ញុំរកប្រភពនៃពាក្យបដាសាទៅប៉ុន្តែសិភ័យដែលពួកយើងស្វែងរកបាននៅក្នុងដៃពេលនេះព័ត៌មានដែលទទួលបានក៏មានតែប៉ុណ្្នឹងដែរនមីងនៅពេទ្យទេវតាព្រំថៃអីដឹងពីព័ត៌មានចាត់តុងនៅផ្នែកនេះច្រើនណាអ្នកមីងអ្នកប្រឹងអ្នកប្រឹងចាំឲ្យខ្ញុំទៅជួបគាត់ទេរត់ទៅលឿនរត់ទៅល្អខ្ញុំប្រញាប់ទៅវាមានជាតិលិញទៅសិបដំណឹងពីលិញជាជីវិត9រីឯនាងមិនអាចម្នាក់ឯងទៅភ្នំពេទ្យទេវតាទេបើសិនជាគេអាចតំដងយើងទៅបានរត់ទៅល្អទៀតតែនាងលៀងធ្វើដំណើរលើកនេះគ្រោះថ្នាក់ណាស់អ្នកតាពីនៅតាមផ្លូវត្រូវតែប្រុងប្រយ័ត្នណាអ្នកប្រុសលើកក៏ដូចគ្នាដែរចំណែករឿងនេះឲ្យអ្នកប្រុសទី3ដឹងច្រើនប៉ុណ្ណាអ្នកនាងគិតចុះតែនាងលៀងរំខានហើយដើម្បីយ៉ាងយ៉ាងនេះជាអ្វីដែលត្រូវធ្វើលះសិនហើយស្រីអាយតណាននោះមិនក៏មកវិញយប់ម្លេះបងស្រីមិនបានចាក់អាយមានទឹកមុខបែបនេះមិនសូវខ្លួនណែនទេបងជីដុនមួយខ្ញុំគិតថាសុភមង្គលធម៌បរិបាកខ្ញុំគឺមានបងបងស្រីមិនក៏សាប់តែធ្វើអញ្ចឹងជាដនមួយសន្យានឹងខ្ញុំពួកយើងមួយជីវិតនេះមិនបែកគ្នាតើល្អទេបានបងជាដនមួយប្រាប់បងបងស្រីបើសិនជាមានការអីអាននិយាយមកចុះបងជីដុនមួយតើតាំងពីតូចប្រាប់ពួកយើងថាយ៉ាងយ៉ាងមានសុខភាពមិនល្អមែនទេយ៉ាងមានសុខភាពខ្សោយណាស់តាំងពីនេះមិនគ្រាន់តែសុខភាពទន់ខ្សោយឡើយតាំងពីកើតមកនាងក៏មានពឹសនៅក្នុងខ្លួនដែរHey
ីស៊ីនពួកយើងពិតជាចុះទៅមែននេះខ្ញុំចុះទៅម្នាក់ឯងបានហើយនាងមិនបាច់តាមទៅទេលៀនពេលគេប្រតិកម្មជាគុនបណ្ដឹងស្មារតីចាប់ខ្លួនគេភ្លាមអូសើម្ចាស់វិមាននៅតែដូចដើមអ្នកការពារដៃស្ដាំរបស់ខ្ញុំទេបំផុតលោកមកហើយហេទេបំផុតលោកមកមើលខ្ញុំហើយខ្ញុំនៅទីនេះម្នាក់ឯងអត់សុខណាស់លោកឆាប់ដោះលែងខ្ញុំចាញ់ទៅខ្ញុំរកគេរំលឹករឿងចាស់នាងភ្លេចហើយមួយឆ្នាំមុនខ្ញុំធ្លាប់ប្រាប់ថាលោកគ្រូបានស្លាប់បាត់ទៅហើយគាត់រស់យូរពេកហើយមិនមែនទេគេស្លាប់ហើយយេគេស្លាប់ហើយយេមិនអាចទេគេមិនអាចស្លាប់ទេគេមិនអាចទុកខ្ញុំចោលនៅម្នាក់ឯងឡើយលោកកុហកខ្ញុំខ្ញុំសួរនាងម្ដងទៀតនាងជឿជីវិត9តើនៅណាខ្ញុំដឹងថាលោកកុហកខ្ញុំលោកចង់យកលិញជើជីវិត9ពីខ្ញុំដូច្នេះលោកកុហកខ្ញុំថាគេស្លាប់ពេលនេះខ្ញុំអាក្រក់ពេកហើយលោកឆាប់ដោះលែងខ្ញុំចេញទៅខ្ញុំត្រូវប្រាលិញជើជីវិត9របស់ខ្ញុំបន្តមកទៅរកលិញជើជីវិតអមតៈនាំគេមកជួបខ្ញុំខ្ញុំនឹងឲ្យលិញជើជីវិត9ទៅលោកមិនអញ្ចឹងសម្ដីមនុស្សឆ្កួនសឺសួយហងយានខ្ញុំទុកកិត្តិយសឲ្យលោកគ្រូខ្ញុំមិនធ្លាប់ចង់សម្លាប់នាងទេខ្ញុំត្រូវការតែលិញជីវិត9ក្នុងដៃនាងលោកទុកកិត្តិយសឲ្យលោកគ្រូលោកអីខ្ញុំស្គាល់គ្នាចិត្ត100ឆ្នាំតទៅហើយនៅពេលនោះលោកមិនបានតែកាត់ទេលោកស្មានថាពីមុនខ្ញុំគឺដូចពេលនេះហីស្រីបិសាចនិយាយចេញពីមាត់ពួកលោកគឺបើកឈាមមនុស្សដើម្បីរស់ខ្ញុំប្រាប់លោកគឺគេបង្ខំខ្ញុំនាងនិយាយទាំងអស់នេះខ្ញុំមិនចាប់អារម្មណ៍ទេខ្ញុំគ្រាន់តែចង់ដឹងថាលិញជីវិត9នៅឯណាប៉ុណ្ណោះទេធ្វើអញ្ចេះចុះលោកមិនចាំបាច់នាំលោកគ្រូលោកមកទេលោកនាំស្រីឈ្មោះសូយ៉ាងយ៉ាងមកក៏បានដែរខ្ញុំនឹងឲ្យលេងជឿជីវិត9ទៅលោកកុំស្រមៃខ្ញុំដឹងហើយលោកចង់បានលេងជឿជីវិត9នៅផ្កាព្រះច័ន្ទសុទ្ធតែដើម្បីនាងសូយ៉ាងយ៉ាងអញ្ចឹងបានជឿលោកគ្រូខ្ញុំដល់ស្លាប់
ក៏មិនព្រមអភ័យទោសឲ្យយើងដែរអភ័យទោសឲ្យខ្ញុំហ៎សំអាងអីគេសំអាងអីអភ័យទោសឲ្យខ្ញុំនោះខ្ញុំមិនត្រូវការពួកលោកអភ័យទោសទេខ្ញុំមិនត្រូវការគេអភ័យទោសទេគេរត់តែស្អប់ខ្ញុំខ្ញុំរត់តែសប្បាយពួកលោករត់តែស្អប់ខ្ញុំខ្ញុំរត់តែសប្បាយដែរលោកស្មានថាលោកជួយសួរយ៉ាងយ៉ាងហើយឯងគោឲ្យស្បាយលោកជួយមិនបានទេព្រោះទោះជាលោកអាចមិនសាប់ចិត្តពើរបស់នាងបាននាងក៏មិនអាចស្រ័យពាក្យបណ្ដាសាស៊ឺសួយហុងយានបានដែរនៅមានអ្នកបន្តវេនខ្ញុំទៀតចុងក្រោយគឺនាងនឹងខ្លាចជាសាក់សពរស់ស្ដាប់តាមបញ្ជារបស់ខ្ញុំសាច់នឹងរលួយយឺតយឺនរលួយយឺតយឺនចុងក្រោយគឺខ្លាចជាសាច់ខ្ទុះស្អុយក្នុងខ្លាំងណាស់តើនេះចង់យ៉ាងម៉េចបានព្រមប្រគល់លិខិតជីវិត9មកខ្ញុំងាយស្រួលណាស់ទៅនោមគេមកជីស៊ីនជីស៊ីនតើលោកមានរបួសទេចាអ្នកគ្រូនៅតែមិនព្រមនិយាយពីកន្លែងលាក់លិញជីវិត9ទៀតទេជាមួយអ្នកដតីហើយជីស៊ីនលោកនិយាយខុសទេតើលោកដឹងថាខ្ញុំបារម្ភពីលោកទេលោកកុំធ្វើបាបខ្លួនឯងទៀតបានទេជីស៊ីនជីស៊ីនលោកចាំមិនហើយរបួសលោកពូឯងដឹងសូមអ្នកទាំងពីរអភ័យទោសមុនពេលយ៉ាងយ៉ាងត្រឡប់មករាជធានីខ្ញុំនៅខាងក្រៅលួចស្ដាប់ឮធានអើមិនមែនមានចិត្តធ្វើបែបនឹងឡើយដាហៅចុះធានអើអាចជឺពូឯងសុទ្ធតែខ្ពីឆ្លាតចេះបៃចែកពុកជឺពូឯងអាចជឺកុំបន្តពុកម៉ែលាក់បាំងពីបងប្អូនពូឯងរឿងនេះមានតាកតូននឹងមនុស្សជាច្រើនកើតមានរឿងនេះក៏ដើម្បីការពារពួកឯងដែរពុកម៉ែបើសិនជាខ្ញុំនឹងធានអត់ដឹងពួកខ្ញុំប្រកាសជារំជួលមកជួយដល់យ៉ាងយ៉ាងអេហើយនេះពួកឯងថាដូចជារកឃើញមធ្យោបាយហើយនេះជាអ្វីដែលពួកខ្ញុំត្រូវទៅពិសោធន៍រឿងមិនអាចយឺតបានទេពួកខ្ញុំគិតថាស្អែកធ្វើដំណើរទៅក្រន់តែពិធីមង្គលការរបស់យ៉ាងយ៉ាងខ្ញុំនឹងបងជីដូនមួយមិនបានចូលរួមទេ
ធានអើពួកឯងពិតជាសម្រេចចិត្តហើយខ្ញុំនឹងបងជាដូនមួយលើកនេះទៅក្នុងបេតទេវតាប្រកាសជាមកវិញនាំយកវិធីព្យាបាលយ៉ាងយ៉ាងឲ្យជាពួកម៉ែកុំអារម្មណ៍ខ្ញុំនឹងការពារប្អូនជាដូនមួយឲ្យត្រឡប់មកវិញដោយសុខសាន្តបងទី7យ៉ាងម៉េចនឹងទីបំផុតខ្ញុំរៀបការហើយបាននេះគឺជាការសម្រេចចិត្តរបស់ឯងបងប្រុសមានតែគ្រប់គ្រងឯងមានតាជាអ្នកស្រីវាទេទើបធ្វើវាស្អាតបងប្រុសសង្ឃឹមថាឈុតមង្គលការនេះដេកអាស្រ័យដតីទៀតតែបើសិនជាប្អូនស្រីត្រូវរៀបការទៅហើយបងនឹងខំប្រឹងប្រែងដេកឲ្យឆាប់ហើយបងទី7ត្បិតតែខ្ញុំសម្រាប់ចិត្តរៀបការប៉ុន្តែខ្ញុំពិតជាមិនចិត្តដាច់ពីពួកបងនោះទេបងក៏មិនអាចចិត្តពីឯងដែរហើយតែតែសង្ឃឹមថាមួយជីវិតនេះឯងនៅក្បែរបងជានិច្ចបងទី7មិនបានទេបងត្រូវរៀបការមានអ្នកបងឲ្យខ្ញុំមួយជីវិតបងប្រុសនេះកាលពីឯងគ្រប់គ្រាន់ហើយមិនចង់មានប្រពន្ធកូនស្អីនោះទេបងទី7បើបងធ្វើបែបហ្នឹងពុកម៉ែនឹងខោចិត្តណាស់ដឹងទេមិនអីទេបងប្អូនផ្សេងផ្សេងទៀតគឺនឹងមានសពន្តនាងត្រូវតែមានសុភមង្គលខ្ញុំជូនពរនាងបងជដនមួយគឺខ្ញុំណាចូលមកចៅបងជដនមួយអីវ៉ាន់ខ្ញុំរៀបចំរួចអស់ហើយហាត់នៅហើយបងជដនមួយបងជដនមួយការធ្វើដំណើរលើកនេះប្រកាសជាមានការហត់នឿយហើយនាងត្រូវតែខំសម្រាកឲ្យស្រួលបងជដនមួយស្អែកយ៉ាងយ៉ាងរៀបការហើយមានរឿងខ្លះបាត់ពេលនេះខ្ញុំមិននិយាយប្រាប់នាងនាងគ្មានឱកាសបានដឹងទេចាំពេលនាងនឹកឃើញឡើងវិញខ្លាចជាប្រពន្ធអ្នកដតីទៅហើយប៉ុន្តែមានការពិតខ្លះមិនគួរឲ្យខ្ញុំនិយាយទេខ្ញុំជឿជាក់ថាបើសិនជាមាននិស្ស័យកាត់ក៏កាត់មិនដាច់ស្រ័យក៏ស្រ័យមិនចេញ
គួរតែបាននៅជាមួយគ្នាមិនបែកគ្នាទេបងជីដូនមួយមានពេលខ្លះរងចាំនិស័យមកដល់ត្រូវឆ្លងកាត់ការលុបបំនិងត្រូវការពេលវេលាកុំចាក់ចាញ់ពីខ្ញុំកុំទៅចោលខ្ញុំខ្ញុំមិនទៅទេយេអេងយេសិនតើពេលណាលោកបងភ្លេចនាងតើអាចបកក្រោយមើលខ្ញុំផងបានទេបានជាដឹងមួយស្អែកខ្ញុំរៀបការហើយលែងបានធ្វើបាបនឹងទៀតហើយរាល់ថ្ងៃនិយាយលេងជាមួយនឹងពួកបងបងនឹងឧស្សាហ៍ទៅលេងជាមួយនឹងឯងអត់តែឯងក៏មករំខានបងមិនអាចទេបងត្រូវទៅរាល់ថ្ងៃឧស្សាហ៍ទៅបងជិះដូនមួយតាបងមានអ្វីចង់សួរខ្ញុំមែនទេយ៉ាងយ៉ាងបងចង់សួរឯងរឿងមួយនិយាយមកឯងប្រាប់បងមកតើឯងមានចិត្តស្មោះនឹងឈិនឡើងទេបងជិះដូនមួយហេតុអីបងស្រាប់តែសួរបែបហ្នឹងឯងចុះចិត្តឬក៏អន់ខ្ញុំច្បាស់ច្បាស់ចំពោះគេគេជាអ្នកមានគុណជួយជីវិតខ្ញុំខ្ញុំចង់សងគុណគេខ្ញុំសម្រេចចិត្តហើយខ្ញុំជាមួយនឹងពុកម៉ែសុទ្ធតែសម្រេចចិត្តហើយយ៉ាងយ៉ាងស្រឡាញ់មនុស្សម្នាក់មិនត្រូវការសម្រេចចិត្តទេឯងសួរចិត្តរបស់ឯងតើឯងចូលចិត្តជាអ្នកណាគេចិត្តខ្ញុំតាំងចិត្តខ្ញុំនៅណាខ្ញុំសន្យានឹងឆេញឡើងហើយខ្ញុំនឹងរៀបការជាមួយគេអំបញ្មិញឯងនឹងដល់អ្នកណាយ៉ាស៊ីនត្រឹកអីទេគ្មានប្រយោជន៍ទេគេចិត្តចិត្តជាអីមិនមែនខ្ញុំទេបងជិះដូនមួយយ៉ាងយ៉ាង